ម៉ែពីណាទិញក្រូច កុំចេះរឿងអញភាសាក្រូច អូ បើថាបាក់ពេកខ្ញុំបេះនេះបញ្ចុកក៏បានដែរ អើនេះមិនក្រូចឯងមិនសូវចូលចិត្តបានទេត្រេន ចូលចិត្តភាសាតរេនវិញហ៎ ណាគេទិញតរេនម៉ែ ហេអានេះវៃឯងក៏ចេះម៉េះ នំបញ្ចុកក៏មិនហូបហួចបាយក៏មិនហូបចង់មកមើលមុខអ្នកលក់ មីងមិញហៀមកធ្វើអី ហើយមកចុះ អីឯងជាមួយនឹងហៀមានអីតាក់ទងនឹងគ្នាអត់ទេ ទេខ្ញុំអត់មានអីតាក់ទងមួយគាត់ផង មីង គេហ្នឹងឥឡូវខ្ញុំស្រឡាញ់ខ្ញុំព្រមព្រៀងគ្នាខ្ញុំការមួយគ្នាហើយនេះ មានអញចាស់ហើយមិនក៏កលេចកលុចម៉េះ ម៉ែពីណាទិញក្រូច គ្មានអាណាទិញទេ ពីច្រកអីបើមានអ្នកទិញហ្មង កុំចេះរឿងអញ អឺយកទៅឲ្យគេ អឺឡានចូលកូន បាទឬបាន ឡានចូល អូយមេការក៏ដឹងវិញមកអញ នេះឡានឡានចូលច្រើនណា ចូលច្រើនអើមួយរយៈហ្នឹងចូលច្រើនឡាន អើចឹងធ្វើការអីយកចិត្តទុកដាក់ជូតស្អាតលាងស្អាតគេចេះចូលហើយ បាទឬបាទឯងគួយលេងឯងឯងផ្សាទឹកអីដល់ អើមិនស្អីដាក់ដាក់មក បាទបាទបាទ ពូ ស្អីនាង ភាសាក្រូច អូ បើថាបាក់ពេកខ្ញុំបេះនេះបញ្ចុកក៏បានដែរ អើនេះមិនក្រូច បានអី ក្រូចហ្នឹងយកជូនពូភាសា ក្រូចឯងមិនសូវចូលចិត្តបានទេត្រេន ចូលចិត្តភាសាតរេនវិញហ៎ ហ្នឹងហើយ អញ្ចឹងចាំតិចខ្ញុំទៅកោះជូន អូមកគេ អត់អត់អីទេខ្ញុំមានតែតរេនចាំតិចខ្ញុំពូតរេនយកមកឲ្យទៀត អេម៉ែលេងដៅយកក្រូចគេហ្នឹងហ្មង កុំចេះដឹងរឿងអញច្រើនពេក ណាគេទិញតរេនម៉ែ គ្មានអាណាទិញទេ ហើយបើមានអ្នកទេបោតអី ហេអានេះវៃឯងក៏ចេះម៉េះហីលក់មករដូវកាលអត់ហ៊ានហូបទេ អូលេងហ่ะ ពូ ជីយកមកមែន ចុះខ្ញុំទៅដែរលេងសើចអីជាមួយពូខ្លាចតែគាត់តើលេងសើចជាមួយខ្ញុំហ៎ជិននេះមិនតរេននេះ អើ មកខ្ញុំបញ្ចុកក៏បានដែរ មិនទេមិនមិនមិនទេ អីគេហ្នឹងចា តរេនហ្នឹងយកផ្ញើពូ យកមកមែន ខ្ញុំទៅដែរលេងសើចអីខ្លាចតែគាត់តើពុកអូនឯងហ្នឹងខ្លាចលេងសើចជាមួយខ្ញុំថា អូខ្ញុំទៅចែកអីទេបងខ្លួនទេ ខ្ញុំបញ្ចុកក៏បានដែរ មិនទេមិនទេ ភាសាមើល ហ្នឹងហើយ អីទេ មិនទេ គេមកទិញផ្លែជើ អញ្ចឹងខ្ញុំទៅសិនណាទៅសិនណាក្មួយ ហ្នឹងហើយ ភាសាមើលសា មិនទេមិនទេ អី មិនទេ ទេចាំខ្លួន ចាទៅសិនណាចា អើ មិនអូន ចែកដូចទៅស្រួល អឺចុះអញហ្នឹងអញគេយកមកឲ្យអញស៊ី ចែកហ្នឹងស្រួលទៅឯង ស្រួលស្រួលគេយកឲ្យស៊ីតា ឯងមានចិត្តលើគាត់ទៅ មិនចិត្តស្អីទេនិយាយអញហ៎ ឯងមានគេអីចឹង អើ អូ ចាប់មកអើយ ម៉ែយកតរេនណាគេមិញ យកឲ្យឪឯង ឪណា តែតិចទៀតឯងដឹងហើយ អឺ ហូបអីគេហូបនំចុកឬក៏បាយ នំបញ្ចុកក៏មិនហូបហួចបាយក៏មិនហូប ហើយមកធ្វើអីចុះ ចង់មកមើលមុខអ្នកលក់ណែមកឡើងតិចមកខ្ញុំមានកដោជូន មែនអី នឹង និយាយលេងនិយាយមែន មែន ហាមកុហក កុហកទេគាត់ឃើញថាប្រកាសជាត្រូវការហើយសម្រាប់មនុស្សស្រី អីគេហ្នឹងអូអត់អីទេយាយឯងលេងយាយនឹងមកក្តារសិនក៏មើល មុននឹងឲ្យណែបិទភ្នែកសិនទៅ បាត់ផ្នែកទៀត ហ្នឹងហើយហាហា1 2 3បើកភ្នែកទៅអូ អានេះលេពងមាន់ឡាប្រយ៉ាហ្នឹង ហ្នឹងក៏អី អូយដឹងចិត្តគេម៉ែ មិនក៏មិនដឹងចិត្តសម្រាប់មនុស្សស្រីប្រកាសជាភូផង់ហើយពីថ្ងៃនេះទៅណែអ្នកលីបជាប់ណាដើម្បីឲ្យស្អាតសម្រាប់កម្មវិធីយើងទាំងពីរនាក់ អូយកម្មវិធីទៀត មីងមិញហៀមកធ្វើអី អាខ្ញុំលក់បាយលក់នំបញ្ចុកគាត់មកផ្សារបាយហើយមិនចុះ អត់មានឃើញហៀហូបបាយទេ អេមើលមិនអត់ឃើញហូបបាយ ស្អីគេនឹងដៃ អានេះលេបងងន់ឡាប់រយ៉ា បានមកពីណា អាខ្ញុំទិញ ប្រកាសទិញហ៎ ចាស្មាខ្ញុំអត់លុយទិញ ឥឡូវខ្ញុំសួរមួយអីឯងជាមួយនឹងហៀមានអីតាក់ទងនឹងគ្នាអត់ទេ ទេខ្ញុំអត់មានអីតាក់ទងមួយគាត់ផង ឲ្យប្រកាសណាមីង អេប្រកាសហើយ គុំកលេកឡោចខ្ញុំទុកមីឯងដូចជាម៉ែអញ្ចឹងហ៎ប្រយ័ត្នចាស់ហើយកលេកឡោចជាមួយខ្ញុំអត់បានទេខ្ញុំប្រាប់ឲ្យហើយជាមួយណាជាមួយមីសាម៉ាន អេអូត្រូវស្អីមួយគេហ្នឹងគាត់រងអងអាតសបើម៉ែ មីងថាម៉េចមីង អេអត់មានថាម៉េចទេខ្ញុំសួរថាត្រូវជាស្អីជាមួយហ៊ានហ្នឹងក៏ត្រង់អងអាតម៉ែ ចង់ដឹងត្រូវជាស្អីតិចទៀតដឹងហើយ អូបាច់ ប្រាប់ឲ្យហើយអូឡានហៀតាខានមកមួយរយៈឯងនេះមីង គេហ្នឹង មូលហេតុអីមីងឯងមកជិះមួយហៀអញ្ចឹង អាមិនឲ្យខ្ញុំជិះជាមួយមិនខ្ញុំរៀបហើយខ្ញុំការហើយខ្ញុំជិះជាមួយអត់បាន ហេរៀបមិនការមិន ហ៎ ណែខ្ញុំសួរពីមុនណាមីងឯងថាអត់មានប៉ះពាល់គ្នាណា អេក៏មុនគាត់ខ្វល់កវ៉ែតែខ្ញុំអត់ស្រឡាញ់ឥឡូវខ្ញុំស្រឡាញ់ខ្ញុំព្រមព្រៀងគ្នាខ្ញុំការមួយគ្នាហើយនេះ មីឯងចាស់ហើយមិនក៏កលេចកលុចម៉េច ក្លេកក្លេចមិនបើខ្ញុំការប្តីខ្ញុំណា ប្តីប៉ះប្រុសមែនបានមកយករបស់គេហ្នឹង អីមកគេមិនហាគេមិន អត់ដឹងអីហង អត់ដឹងទេ អើយ ចោលផ្លែឈើគេពេញពេញមាត់នោះ អើបើយកមកឲ្យយកមកឲ្យខ្ញុំហូប គ្មានវិជ្ជាណាសុកយកយកផ្លែឈើយកតែគេហូបទៅទេទេ អូយមិនទេ បងបង ក៏មិនមិន បងបងបងនេះញ៉ាំចោលឈួតឯង អីឈួតតែឯងឈួតមុនណាមិនអាសាតែយើងហីយកទៅយកទៅចំណាស់ហ្នឹងឯងយកបានម៉ាត់ខ្ញុំខ្ញុំនៅមិនខ្ញុំខ្ញុំស្ដាយផ្លែឈើទេតែខ្ញុំស្ដាយទឹកចិត្តតែខំចំណាយពេលវេលាជាមួយអាមនុស្សអត់ប្រយោជន៍យកគ្នាទៅ